បាគ្រីស្ឋានរកឃើញអាកាស៊ីនណាត់250នាក់ប្រើប្រាស់បានបន្តបើកប ò ខ្លាញ់ៗ ក្រៅពីដែលប្រទេសប៉ាគីស្ថានជួបគ្រោះថ្នាក់ធ្លាក់យន្តហោះបណ្ដាអូវអ្នកដំណើរ97អ្នកក្នុងចំនួន99អ្នកត្រូវស្លាប់មកកាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2020រដ្ឋមន្ត្រីក្រសួងអាកាសចរប៉ាគីស្ថានលោកបានប្រកាសថាមានអាកាសយានិកដល់ទៅ262អ្នកក្នុងចំនួន860អ្នកប្រើប្រាស់បានបាត់បង់ប ொரு ខ្លាំងខ្លាយសារព័ត៌មានវារ៉ាំងរយទ័របានផ្សាយថារដ្ឋមន្ត្រីអាកាសចរប៉ាគីស្ថានបានឲ្យដឹងទៀតថាកាលពីថ្ងៃទី20 ២ខែឧសភាកន្លងទៅនេះមានគ្រោះថ្នាក់ធ្លាក់យន្តហោះមួយគ្រឿងរបស់ក្រុមហ៊ុនអាកាសចរណ៍ប៉ាគីស្ថានអន្តរជាតិអ៊ែរឡាញបណ្ដាលឲ្យអ្នកដំណើរ97អ្នកក្នុងចំនួន99អ្នកត្រូវបានស្លាប់រដ្ឋមន្ត្រីអាកាសចរណ៍ប៉ាគីស្ថានបានបញ្ជាក់ថាមុនពេលហោះហើរយន្តហោះ Airbus A320 มันមានបញ្ហាបច្ចេកទេសអ្វីនោះឡើយចំណែកឯក្រុមអាកាសយានិតក៏មានសុខភាពល្អដែរ ប៉ុន uh, ្ត <Charlesitéano> ែអាកាស៊ីយ៉ានិតទាំងពីរនោះរវល់តែជជែកគ្នាពីបញ្ហាโគវីដ19ទើបបណ្ដាឲ្យមានករណីគ្រោះថ្នាក់នេះកើតឡើងក្រៅពេលកើតហេតុអាជ្ញាធរអាកាសចរប៉ាគីស្ថានបានធ្វើការស្រាវជ្រាវរួចបានប្រកាសថាមានអាកាស៊ីយ៉ានិតដល់ទៅ262នាក់ក្នុងចំនួន860នាក់បានប្រើប្រាស់បានបើកបលខ្លាញ់ខ្លាយអ្នកខ្ញុំសម្តេច PKBNU